បាទខ្ញុំបាទសូមគ្រប់ក៏ដូចជាលោកមិត្តយុវ័យទាំងអស់ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាទសូមធ្វើដំណើរទៅទីវត្តអារាមប្រកបដោយសេចក្តីសុខសុវត្ថិភាពពិសេសសូមមិត្តយុវ័យយើងកុំភ្លេចថែរក្សាវប្បធម៌ប្រពៃណីរបស់យើងដូចជាបាទទៅវត្តការស្លៀកពាក់នឹងក្បួនប្រពៃណីទៅត្រូវជូននំសម្លទៅក៏ដូចជាប្រគេននៅចង្ហាន់ព្រះសង្ឃគឺថាយើងត្រូវតែអនុវត្តក៏ដូចជាជួយប្រកាន់ភ្ជាប់នៅវប្បធម៌ប្រពៃណីរបស់យើងឲ្យបានល្អដូចជាទៅវត្តអញ្ចឹងចូលវត្តត្រូវដោះមួកអីអញ្ចឹងទៅជាពិសេសឡើងលើព្រះវិហារឬសាលាឆាន់អីយើងដោះស្បែកជើងបាទហើយស្លៀកពាក់នោះក៏ឲ្យបានសមរម្យផងដែរបាទសមរម្យយ៉ាងមិនទៅឲ្យស្លៀកពាក់បាទដូចជាកំចោលហូលប្រមួងរបស់យើងបាទហើយនឹងបាទផ្នែកនារីបាទចឹងມັນដូចអូនចឹងម៉េចបាទស្អាតតែឃើញទេបាទស្អាតហើយទៅវត្តសមយួរស្រាក់មកមានផ្កាឈូកអីចឹងទៅបាទចំណែកបរោះយើងគឺថាជាទូទៅគឺខោខៀវអាវសឬខោខ្មៅអីចឹងទៅបាទហើយមានធូបមានទៀនអញ្ចឹងដើរត្រសងជុំគ្នាអញ្ចឹងទៅវត្តសបាយណាព្រោះខ្ញុំឲ្យតែលឺបទតំនួនប្រែតម្ដងនឹកស្រុកបាទរីកំសាន្តបងលងសុំស្ម័ងឃើញពេលទៅវត្តអូនហើយបងលងសុំស្ម័ងថាមួងអាវប៉ាំងអូនហើយស្លៀកពាក់ស្អាតសមថាមួងអាវប៉ាំងអូនហើយស្លៀកពាក់ស្អាតសមបងមើលច្រឡំស្មានទេពីតាខំថែរាំងសាអើអើយបបធរទៀងទាត់ប្រពៃណីខ្មែរបើជួយថែក្រុមគ្នាប្រពៃណីខ្មែរបើជួយថែក្រុមគ្នាសំចិត្តបងបងងារបងឲ្យដល់សំចិត្តបងបងងារបងឲ្យដល់មួចូលបួនកូនខ្មែរប្រកាសកាន់ពុទ្ធសាសនានិងញាតិទេកាស្រស់ស្អាតណាស់ពេលអូនស្លៀកពាក់ហូលប្រមួងអាវប៉ាក់ធ្វ
ើឲ្យបងដាក់ចិត្តក្នុងស្នេហ៍អូនហើយនារីណាទៅស្លៀកពាក់ស្អាតស្អាតចឹងដែរចង់មកបញ្ជើខ្ញុំនឹងបងបងនិយាយមែនណាអូនទោះជាអូនស៊ីវិល័យយ៉ាងណាប៉ុន្តែអូននៅតែមិនភ្លេចសម្លៀកបំពាក់ប្រពៃណីខ្មែរយើងហែលពេលខែបុណ្យទានអញ្ចឹងចាបងការថែរក្សាប្រពៃណីជាទំនៀមទម្លាប់ជាតួនាទីរបស់កូនខ្មែរយើងទាំងអស់គ្នាណាបងអូគួរឲ្យស្រឡាញ់ណាធំខទំពាំងអូនហើយក្លិនឆ្អើអន់សមធំខទំពាំងអូនហើយក្លិនឆ្អើអន់សមនំចេកនំគមអូនហើយដោយក្លិនបូផានំចេកនំគមអូនហើយដោយក្លិនបូផាអូនទៅវត្តណាត្រៀមសូមទៅផងបងបានជាគ្នាអើអើយនាពេលជុំធំយើងសាកាជាគុណជាលៀបកុសលយើងសាកាជាគុណជាលៀបព្រោះសង្ឃទេភាពកាយក្បែរបានជួបជុំព្រោះសង្ឃទេភាពកាយក្បែរបានជួបជុំបានរួមសង្ឃុំមានពេលធ្វើបុណ្យមានពេលរៀនសូត្រអើជួយសង្គមជា